អូនហឹងខោផ្លែច្រើនពេលគ្រាមុនតែតែឆ្លោះគ្នាមិនមានរវេក៏ធំរឿងតូចក៏ខ្លាចជាធំដូចកំពុងមានអ្នកផ្សេងបងមិនបានចាប់សង្ស័យអូនច្រើនទេបញ្ហាគ្រាន់តែចង់ដឹងអូនកុំពុះនឹកអ្នកណាហើយនួយក៏ស្រងជីវ៉ាមិនចង់ស្ដាប់ពាក្យបងនិយាយបន្តទៀតនេះយ៉ាងណាណាឆ្ងាយគ្នាកុំព្រួយបងនិយាយឡើងមានអ្នករំខានអារម្មណ៍ស្រួលរឿងហួងហែងខ្លៃឆាប់ឆាប់នេះបងនឹងប្រែថ្មីខ្លាចជាអ្នកដូចដីតែសុំពេលធ្វើចិត្តសិនស្រីបន្តទៀតនេះស្នាមញញឹមដែលធ្លាប់ឃើញស្ទើររាល់ថ្ងៃបងបងតែម្ដងក៏ព្រោះតែបងមិនមែនមនុស្សដែរអូនបងតែកុំបារម្ភស្នេហ៍ស្រលបងនឹងចាក់ចេញពីទីនេះបងតែទីនេះយ៉ាងណាងណាឆ្ងាយគ្នាកុំព្រួយបងនេះឡើងមានអ្នករំសួនរកឫងហួងហែងខ្លៃឆាប់ឆាប់នេះបងនឹងប្រែថ្មីខ្លាចជាអ្នកដូចដីតែសុំពេលធ្វើចិត្តសិនស្រីបន្តទៀតនេះក៏នឹងច្បាស់ហើយថាពេលនេះបងឡើយមានអ្វីដែលល្អសម្រាប់អូនទៀតហើយក្តីស្រឡាញ់បាត់បង់ហើយគ្រប់យ៉ាងក៏បងប្រែខ្លាយជាអាក្រក់ Wow បន្តែកទៀតនេះយ៉ាងណាងណាឆ្ងាយគ្នាកុំព្រួយបងនេះឡើងមានអ្នករំខានអារម្មណ៍ស្រួលរកឫងហួងហែងខ្លៃឆាប់ឆាប់នេះបងនឹងប្រែថ្មីខ្លាចជាអ្នកដូចដីតែសុំពេលធ្វើចិត្តសិនស្រី